មន្ត្រីហិរញ្ញវត្ថុអះអាងថាសេដ្ឋកិច្ចថៃកំពុងងើបឡើងវិញខណៈសេដ្ឋកិច្ចសកលកំពុងយ៉ាប់យ៉ឺនបច្ចុប្បន្នសេដ្ឋកិច្ចពិភពលោកកំពុងប្រឈមនឹងហានិភ័យខ្លាំងក្លាដោយសារសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនចំពោះជំងឺរាតត្បាតកូវីដ -19 ផ្ទុះឡើងវិញនៅចិនផងបណ្ដាលឲ្យសង្វាក់ផ្គត់ផ្គង់មានការរាំងស្ទះបន្ទុះជាសេដ្ឋកិច្ចសកលកំពុងប្រឈមនឹងហានិភ័យក្តីប៉ុន្តែរដ្ឋមន្ត្រីហិរញ្ញវត្ថុប្រទេសថៃអាខំធឺមភីថាយ៉ាផៃស៊ីតបានបង្ហាញថាសេដ្ឋកិច្ចក្នុងប្រទេសថៃកំពុងមានការងើបឡើងគួរឲ្យកត់សម្គាល់ហើយថែមទាំងអាចស្រោចស្រង់ការខូចខាតនៅពេលកន្លងទៀតផងមន្ត្រីហិរញ្ញវត្ថុរូបនេះថែមទាំងបង្ហាញទៀតថាបច្ចុប្បន្នប្រទេសសេដ្ឋកិច្ចធំបំផុតទី2ប្រចាំអាស៊ីអាគ្នេយ៍មានស្ថិរភាពជាមួយនឹងអត្រាការប្រាក់ទាបសាច់ប្រាក់ងាយស្រួលគ្រប់គ្រាន់ស្ថានភាពសារពើពន្ធនិងហិរញ្ញវត្ថុក៏មានភាពរឹងមាំថែមទៀតផងសូមជម្រាបដែរថាសេដ្ឋកិច្ចប្រទេសថៃមានការរំពឹងទុកអាចកើនឡើង 3.4% នៅឆ្នាំនេះនិងបន្តកើនឡើង 3.8% នាឆ្នាំក្រោយខណៈវិស័យទេសចរគឺជាកូនសោសំខាន់បំផុតនៃការជំរុញកំណើនសេដ្ឋកិច្ចនៃប្រទេសជិតខាងកម្ពុជា។